បាទសួស្តីយើងមកមើលមេរៀនកម្រិតភាគរយបាទភាគរយសុទ្ធនៃភាគសំណាក់បាទបើយើងនិយាយទៅគឺយើងនិយាយថាតើវាសុទ្ធប្រមាណភាគរយបាទអញ្ចឹងយកតាមរូបមន្តហ្នឹងគឺយើងបានកម្រិតភាគរយសុទ្ធបាទកម្រិតភាគរយសុទ្ធស្មើឲ្យម៉ាស់បាទម៉ាស់សុទ្ធម៉ាស់ដែលយើងទទួលបានហ្នឹងគឺមិនមែនជាមានលាយលបាយអីទេគឺម៉ាស់សុទ្ធរបស់សមាសធាតុមួយហ្នឹងបាទជាទៅនឹងម៉ាស់ភាគសំណាក់ដែលយើងយកមកយកបអានឹងបាទគុណនឹង100បាទអញ្ចឹងយើងអាចមើលឧទាហរណ៍ខាងក្រោមនឹងយ៉ាងងាយបាទគឺបាទគេថាប្រតិកម្មដែលកើតមានលើចង្ក្រានអគ្គិសនីបាទទៅលើឡអគ្គិសនីតាមពិតដែរគឺនៅពេលដែលយើងយករ៉េដែកនឹងទៅបាទដើម្បីទៅបំលែងទៅជាដែកតាមប្រតិកម្មខាងក្រោមគឺដែកបៃអុកស៊ីតបាទប្រតិកម្មជាមួយនឹងឧស្ម័នម៉ូណូកាបូនម៉ូណូអុកស៊ីតបាទដែលជាឧស្ម័ននឹងក៏យើងនឹងទទួលបានលោហៈដែកបាទលោហៈដែកបូកនឹងឧស្ម័នកាបូនិកអញ្ចឹងបាទចាំបើយើងសន្មតថាលោហៈដែកនឹងទទួលបាន 1.64 គុណនឹង 10^3 ក្រាមបាទហើយយើងទទួលបានពីភាគសំណាក់បាទភាគសំណាក់នឹងគឺដែកបៃអុកស៊ីតនេះបាទដែលជាភាគសំណាក់នឹងគឺ 2.62 គុណនឹង 10^3 បាទយើងសន្មតថាប្រតិកម្មនឹងគឺប្រព្រឹត្តទៅចប់បាទយើងអត់មានគិតទៅលើសល់អីទេបាទយើងគិតមកចប់ហ្មងបាទអញ្ចឹងយើងអាចរកភាគរយបាទភាគរយសុទ្ធរបស់ភាគសំណាក់បាទរបស់ដែកបៃអុកស៊ីតនឹងមុនប្រតិកម្មបានថាតើមុនប្រតិកម្មតើភាគសំណាក់ប្រពន្ធនេះមានតើយើងនឹងទទួលបានដែកប៉ុន្មានក្រាមឬក៏ប៉ុន្មានភាគរយបាទអញ្ចឹងយើងយកបាទយើងយកម៉ាស់សតមកបាទកម្រិតភាគរយស្មើឲ្យម៉ាស់សតយើងគឺដែកនឹងបាទ 1.64 បាទគុណនឹង 10^3 ចែកឲ្យម៉ាស់នៃភាគសំណាក់របស់យើងគឺ 2.60 62គុណនឹង 10^3 បាទគុណនឹង100មកបាទគុណនឹង100មកគឺយើងទទួលបានកម្រិតភាគរយគឺ 62.60 ភាគរយបាទអញ្ចឹងមេរៀននេះចប់ទៅនេះចុះបាទ